សម្រាប់រថយន្តមួយគ្រឿងនេះគឺទុកសម្រាប់ពុកម៉ែបងប្អូនណាដែលរើសឡានហើយហ៊ាននិយាយថាបើពុកម៉ែបងប្អូនមកមើលគឺដឹងតែដកចិត្តមិនរួចហ្មងថ្មីមហាសែនថ្មីហ្មងពុកម៉ែបងប្អូនប្រហែលទៅនឹងឡានខ្លាញ់គោខ្ចីញញនេះគឺជា Lexus LX 570ឆ្នាំ2021 spec អារ៉ាប់ full option ហើយទឹកថ្នាំគឺស៊ីនមួយជុំស៊ីនទាំងកាងគ្រាន់តែលាងទឹកដាក់លក់បានសាច់ពូកគឺនៅថ្មីមែនតើអត់មានបាក់ភ្លីអីទេពុកម៉ែបងប្អូនប្រើតែដៃមួយខាងតកងទេជួរទី2និងជួរទី3អត់ដែលប្រើសោះខ្ញុំមិនដឹងថាគាត់ប្រើឡានរបៀបម៉េចបាននៅដូចថ្មីអញ្ចឹងសំបីតែថង់នេះក៏មិនទាន់ដកចេញដែរដូច្នេះបើពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍លើឡានស្អាតស្អាតអាចតាក់ទងមកខាងឃ្លាំងបានខាងឃ្លាំង717ចម្រាញ់យកតែមេមេឡានឡានស្អាតស្អាតទេពុកម៉ែបងប្អូនពុកម៉ែបងប្អូនអាចអញ្ជើញមកមើលឡានជាក់ស្ដែងបានកុំឲ្យថាខាងឃ្លាំងចេះតែអួតសម្រាប់ព័ត៌មានផ្សេងៗអាចតាក់ទងមកលេខ3ខ្សែនេះបាន។